ម៉ែបងប្អូនថ្ងៃនេះខ្ញុំមានហូណូមួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account របស់ហូណូនេះដែរគឺយើងប្រើកម្មវិធី Unlock Tool ណាពុកម៉ែបងប្អូនគឺសម្រាប់ធ្វើការ remove Google Account វាតោះឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់កម្មវិធី Unlock Tool របស់យើងដែរគឺយើងត្រូវធ្វើការចាក់តេស្តស្វែងណាពុកម៉ែបងប្អូនហើយសម្រាប់ការចាក់តេស្តស្វែងវាគឺពុកម៉ែបងប្អូនធ្លាប់ដឹងហើយគឺយើងធ្វើការដោះគ្រឿងហើយរូបភាពនៃការចាក់តេស្តស្វែងគឺខ្ញុំដាក់នៅលើវីដេអូឲ្យហើយសម្រាប់ពួក Honor X7B នេះពុកម៉ែបងប្អូនគឺយើងយក model ហ្នឹងណាពុកម៉ែបងប្អូនបានយើងធ្វើការ bypass LP បានណាសម្រាប់ model វាគឺអត់ទាន់មានទេនៅក្នុង Unlock Tool ឥឡូវយើងវាយសាកមើលសិន X7 អត់ទាន់មានទេពុកម៉ែបងប្អូន X7B វាអត់ទាន់មានទេអញ្ចឹងយើងសម្រាប់កម្មវិធី Unlock Tool គឺយើងដោះត្រូវជាមួយ model ហ្នឹងតោះឥឡូវយើងទៅធ្វើទាំងអស់គ្នាយើងធ្វើការ remove LP មកពុកម៉ែបងប្អូនចូលពុកម៉ែបងប្អូនពេលដែលយើងចាក់ test point ចូលអញ្ចឹងវាកម្មវិធី Unlock Tool វាចាប់ធ្វើការ remove SLP ឯងពុកម៉ែបងប្អូនយើងគ្រាន់តែរងចាំមួយផ្លែតទៅគឺបានតែម្ដងណានេះវាធ្វើការ remove ហើយហ្នឹងហើយតែប៉ុណ្ណឹងគឺរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែធ្វើការកាប់ក្បាលថ្មវាវិញមកហើយសម្រាប់ពុកម៉ែបងប្អូនដែលមានទូរស័ព្ទ Honor X7C នេះគឺវាអត់ទាន់មាននៅក្នុង Unlock Tool ទេក៏ប៉ុន្តែយើងអាចបុកជាមួយ model ដូចពុកម៉ែបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងគឺយើងអាចបុកតាម model ហ្នឹងបានណាគឺយើងធ្វើបានជោគជ័យអញ្ចឹងសម្រាប់វីដេអូនេះគឺចង់បង្ហាញប្រាប់បងប្អូនថាទោះបីវាគ្មានម៉ាកនៅក្នុងហ្នឹងក៏ដោយពុកម៉ែបងប្អូនគឺយើងអាចធ្វើការដោះកោដដៃឬក៏ remove ALP បានដែរគឺងាយស្រួលណាមកឥឡូវយើងទៅធ្វើការ activate វាពុកម៉ែបងនេះយើងធ្វើការបិទ Wi-Fi មកយើងធ្វើការបិទ Wi-Fi មកដើម្បីយើងខ្ជិលពេលដាក់ Wi-Fi ទៅវាត្រូវការ connect អីញ៉ៃច្រើនណាពុកម៉ែបងពេលដែលយើងបិទ Wi-Fi ទៅគឺយើងស្រួល connect អញ្ចឹងណាពីនេះយកខាងនេះយើងមិញយកខាងណាក៏បានដែរហ្នឹងសំខាន់គឺនៅក្នុងនេះវាយើងអាចចូលសេរីបានទេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយ Subscribe វីដេអូមួយផង Follow page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា